ះយើងទៅសាច់រឿងមួយទៀតចុះរថយន្តក្រុងវៀតណាមដឹកឈើបាទលួចលាក់នឹងត្រូវបានអាជ្ញាធររបស់យើងឃាត់បានបាទរថយន្តក្រុងវៀតណាមលួចលាក់បង្កប់ឈើប្រណិតបាទត្រូវបានកម្លាំងអាជ្ញាធរប្រឆាំងបទល្មើសសេដ្ឋកិច្ចធ្វើការបង្ក្រាបនៅវេលាម៉ោង 8:30 នាទីនៅព្រឹកថ្ងៃទី27ខែមេសាឆ្នាំ2017នៅចំណុចភូមិបាដលឃុំទិញចាក់ស្រុកបកៅលោកវរៈសនីឯកនូដារ៉ាប្រធានកម្មការឡៃនគរបាលប្រចាំបាត់ល្មើសសេដ្ឋកិច្ចខេត្តរតនគិរីបានឲ្យដឹងថាដែលមានការដឹកនាំបញ្ជាអំពីលោកឧត្តមសនីត្រីងួនគឿនស្នងការនគរបាលខេត្តនឹងបានផ្ដល់ព័ត៌មានច្បាស់អំពីប្រជាពលរដ្ឋលោកបានដឹកនាំកម្លាំងក្រមអាវ៉ាត់ចុះស្ទាក់ចាប់រថយន្តក្រុងវៀតណាមមួយគ្រឿងពណ៌ខៀវពាក់ស្លាកលេខ 77B00750 បាទ765ដោយសង្ស័យអំពីបាត់ដឹកជើខុសច្បាប់នៅចំណុចភូមិបាដលឃុំបាទទីងចាក់ស្រុកបកៅពេលសមត្ថកិច្ចលោកឃាត់ចោះឆៃឆេដែលរកឃើញជើប្រណិតបង្កប់នៅបាតរថយន្តប្រកបបាទរួចកម្លាំងរបស់លោកបាននាំយករថយន្តខាងលើនិងតែកង់រថយន្តព្រមទាំងព្រូរថយន្តម្នាក់មកស្នងការនគរបាលខេត្តហើយនៅវេលាម៉ោង 2:30 នាទីរសៀលកម្លាំងជំនាញបានបំពេញបែបបាត់និងវត្ថុតាងនិងមនុស្សចំនួន2នាក់ដែលជាតែកង់និងព្រូជូនទៅខណ្ឌរដ្ឋបាលព្រៃឈើខេត្តគូបញ្ជាក់ថានៅពេលដល់បង្ដល់ខណ្ឌរដ្ឋបាលព្រៃឈើសមត្ថកិច្ចបានធ្វើការរាប់ចំនួនឈើប្រណិតដែលយកចេញពីរថយន្តល្មើសខាងលើមានឈើធ្នង់បាទគឺ11ដុំស្មើនឹង337គីឡូក្រាមបាទនេះរថយន្តរបស់វៀតណាមបាទដែលបានដឹកឈើខុសច្បាប់ដែលលួចដឹកឈើមើលមកផ្លែតស្មើនឹងរថយន្តហ្នឹងរថយន្តដែលដឹកអ្នកដំណើរណាបាទទេសចរប៉ុន្តែតាមពិតលួចដឹកឈើខុសច្បាប់ក្នុងនឹងអាជ្ញាធររបស់យើងលោកមើលដឹងណានេះរឿងល្អមួយដែរដែលតសើចំពោះការខិតខំប្រឹងប្រែងរបស់អាជ្ញាធររបស់យើងហើយនោះគេបង្កប់នៅខាងក្រោយបាទជាមួយកៅអីជាមួយអីហ្នឹងចាហើយទុំត្រីជាបន្លំដឹកស្វាយដែរស្វាយបាទថាដូចដឹកសម្ភារៈអន្តិចទួយសោះមិនក៏ធ្ងន់ម៉េះបាទចុងក្រោយអាជ្ញាធររកបានណក់សិនទៅកញ្ញូងសិនអីគេបង្កប់នៅពីក្រោមកៅអីបាទអញ្ចឹងបានថានេះសាច់រឿងមួយហើយមួយទៀតយើងចង់បញ្ជាក់ដែរបើតពួកអត់ទៅភ្នៅអត់មកទេមានន័យថាបើសិនជាអ្នកខាងក្នុងយើងមិនកាប់លក់ឲ្យគេក៏គេគ្មានអីទិញដែរបាទក៏គេគ្មានអីទិញអញ្ចឹងទេមេត្តាប្រជាពលរដ្ឋយើងជនជាតិខ្មែរយើងតើសតវត្សណាបានចាប់ផ្ដើមភ្ញាក់រលឹកថាឈប់រកស៊ីខុសច្បាប់ជាមួយនឹងការបំផ្លិចបំផ្លាញធនធានធម្មជាតិបន្តទៅទៀតហើយសូមបដូរទៅអនិន្នាការថាយើងមិនធ្វើគេធ្វើនោះអ្នកខ្លះគាត់ធ្វើដោយសារគាត់គិតអញ្ចឹងគាត់គិតត្រង់ថាខ្ញុំចាំបាច់ទៅប្រជុំអារឿងកាប់ឈើនឹងធ្វើអីខ្ញុំមិនកាប់ក៏មានគេច្រើនអ្នកទៀតកាប់ដែរបើមិនព្រមចាប់ដើមពីម្នាក់ម្នាក់ទៅសួរថាតើសកម្មភាពយើងចង់បន្តអញ្ចឹងទៀតរហូតដូចយ៉ាងម៉េចតើការឈប់កាប់នឹងចំណេញប៉ុណ្ណាជាមួយយើងលើកឡើងទី1ការឈប់រកស៊ីឈើខុសច្បាប់ចំណេញធំសម្រាប់ខ្លួនឯងចំណេញត្រង់ថាយ៉ាងហោចខែភ្ជុំខែអីចេះទៅវត្តណាបាទខែចូលឆ្នាំអីចេះទៅវត្តដើម្បីចង់បានសេចក្តីសុខចង់បានអីប៉ុន្តែខ្លួនឯងកំពុងបំផ្លាញសង្គមមិនឲ្យគេថាអីគេបនក៏ធ្វើឈើក៏កាប់ណាកន្លែងហ្នឹងអាហ្នឹងរឿងមួយចំណេញសម្រាប់ខ្លួនឯងទេបើយើងនិយាយអំពីផ្លូវសិលធម៌ទី2ត្រង់កុំគិតថាគេទៅសើថាអូអ្នកនឹងរស់ស៊ីឈើមានណាគេទៅសើថាអ្នកនឹងមានណាប៉ុន្តែគេលួចខ្សឹបគ្នាថាអ្នកនឹងមានដោយសាររស់ស៊ីឈើទេចារស់ស៊ីច្បាប់កុំសង្ឃឹមថាគេទៅសើហ្នឹងបាទគេមិនទៅសើប្រមាណទេចំពោះសកម្មភាពខុសច្បាប់ទី3ចុះបើគង់តែគេចាប់ដដែលហ្នឹង
រឿងអីយើងមិនឈប់ឲ្យហើយទៅមែនទេយើងឈប់ឲ្យហើយទៅអញ្ចឹងសមត្ថកិច្ចកុំគិតថាឲ្យតែមានលុយធ្វើអីបានស្រេចចិត្តមិនប្រកបទេមានមនុស្សមួយចំនួនរហូតដល់កូនអ្នកធំមានពាក់កាយនឹងស្មាយចុងក្រោយនៅតែចាប់បានដូចគ្នាហ្នឹងបាទហើយអញ្ចឹងមិនព្រមឈប់ទៅប៉ុណ្ណឹងណាមនុស្សលោភតែមនុស្សលោកណាមនុស្សលោភតែកាលណាលោភចង់បានហើយចង់បានទៀតចង់បានហើយចង់បានទៀតដល់ពេលអញ្ចឹងវាអត់ចេះឈប់ទេទៅរហូតដល់ថ្ងៃណាមួយធ្លាក់អណ្ដើកភ្លុកបាទមានន័យថាជាប់សំណាញ់សមត្ថកិច្ចនេះគឺជាសាច់រឿងមួយដែលយើងឃើញថាលំមមដល់ពេលហើយគួរតែបញ្ឈប់ទៅណាគួរតែបញ្ឈប់ទៅកុំចាំថាឯងចាំគេឈប់សិនចាំខ្ញុំឈប់ខ្ញុំគេមិនធ្វើខ្ញុំមិនធ្វើក៏គេធ្វើចុងក្រោយគង់តោះដូចតែគ្នាបាទកុំអីណាកុំអីបាទគ្រប់ច្បាប់ទាំងអស់គ្នាដើម្បីខ្លួនឯងទេព្រោះជួនកាលយើងក៏មើលមិនឃើញដែរថ្ងៃណាមួយកាលៈទេសៈត្រូវគេចាប់ពឹបជាប់ទាំងគុកអស់ទាំងអាលុយនឹងទៅទៀតចុងក្រោយគ្រូសាដែលខំរោរាប់ឆ្នាំមិនអលាយបាទអញ្ចឹងមិនថានេះរឿងមួយសង្ឃឹមថាភ្ញាក់រលឹកពីប្រជាជនខ្លួនឯងដែលកំពុងតែរស់ស៊ីផ្នែកនេះអរគុណណាស់ទូតប្រជាជនពេលយើងនៅមានរឿងច្រើនទៅនិយាយប៉ុន្តែពេលវេលាបាទគេថាដល់ហើយបាទចាគឺយើងនឹងជួបគ្នានៅវគ្គក្រោយចាគឺនៅព័ត៌មានអន្តរជាតិចាគឺយើងនឹងបញ្ចប់នៅកម្មវិធីរបស់យើងតែម្ដងចាបាទ